នេះវីដេអូមកសម្រាប់នៅកំពង់សោមនៅពេលដែលយើងពេលដែលសម្រាប់ពីការការងារហត់នឿយពេញមួយថ្ងៃមកលេងហ្គីតាអង្គុយចងរឹងស្ដាប់តន្ត្រីស្ដាប់ភ្លេងតែងចម្រៀងតែងកំណាព្យអីចឹងទៅតាមសំងសមូលចិត្តតែសម្រាប់ខ្ញុំខ្ញុំពេលខ្លះខ្ញុំជួយចិត្តដកឃ្លានៅតែឯងចឹងទៅអូហូបកាហ្វេកាហ្វេហូបហូបអស់ពាក់កណ្ដាលហើយណាបាទបាទថតជាមួយនឹងហ្គីតាចឹងទៅជាមួយនឹងផ្ទាំងទស្សនីយភាពជាមួយនឹងទឹកមហាសមុទ្រណាទឹកសមុទ្របាទឃើញបងបងគាត់អ្នកខ្លះគាត់ស្ទូចត្រីចឹងទៅបាទគាត់សម្រាប់ការងារការលំហែកាយអំពីការងារចឹងយើងមានពេលសម្រាប់ខ្លួនឯងមានពេលសម្រាប់លំហែកាយមិនចាំបាច់តតែមានលុយច្រើនចូលហាងទំនើបទេពេលខ្លះយើងសម្រាប់ហ្នឹងយើងមានតែលុយចាក់សាំងម៉ូតូទៅយើងមកកំសាន្តអារម្មណ៍មកអឺទទួលបានជាមួយនឹងក្តីសុខខាងផ្លូវចិត្តចឹងណាបាទអញ្ចឹងមានពេលមើលថែសារខ្លួនឯងថែសារផ្លូវចិត្តខ្លួនឯងឲ្យបានច្រើនព្រោះជីវិតយើងមានពេលខ្លីហ៎បាទ។